រូបនឹងមិនខុសពីរឿងដើមរូបដើមដូងដើមថ្នោតទេវាគ្រាន់តែមានចិត្តអាស្រ័យនៅតែប៉ុណ្ណោះណាអញ្ចឹងបានមានរឿងជាឧទាហរណ៍រឿងខ្មោចគេពួកអមនុស្សហ្នឹងណាពួកបិសាចគេលីសាកសពមួយមកណាលីមកពីព្រៃមកដើម្បីបរិភោគសាកសពនឹងពួកអមនុស្សមានបរិសុទ្ធម្នាក់ហ្នឹងក៏ដើរទៅជួបឃើញអញ្ចឹងទៅខ្លាចញ័រភ័យឃើញមុនដំបូងហ្នឹងមិនទាំងហ៊ានដកទាំងហើមស្រួលផងដកដកថ្នមថ្នមកំអើយបិសាចនឹងលឺគ្រាន់តែបិសាចនឹងបំរុងនឹងស៊ីសាកសពបរិសុទ្ធម្នាក់ហ្នឹងស្រាប់តែបិសាចទី2មកដល់ទៀតណាដល់មកដល់ទៅដើមគ្នាថានឹងជារបស់ខ្ញុំរបស់យើងទេអីម្នាក់ទៀតក៏បកកាយថាទេយើងអ្នកយកមកឆ្លោះគ្នាទៅដើមគ្នាបរោះនឹងឃើញរឿងអយុត្តិធម៌ភ្លេចខ្លាចខ្មោចលើកដៃថាខ្ញុំកាត់ក្តីឲ្យខ្ញុំធ្វើជាសាក្សីឲ្យវិញ្ញាណយកវិញហ៊ានទេហ៊ានឃើញខ្មោចឆ្លោះគ្នាអីចូលទៅកាត់ក្តីឲ្យអីហ៊ានទេណាអានឹងគ្រាន់តែរឿងឧទាហរណ៍ណាណាហើយដល់ទៅបរោះនឹងគាត់និយាយឡើងថាខ្ញុំឃើញច្បាស់ណាណាសាកសពហ្នឹងលោកបងទី1នេះតែគាត់អ្នកយកមកហើយលោកបងទី2នេះទៅតែមកក្រោយមកតដើមគេអញ្ចឹងអត់ត្រូវទេមិនបោះបងឯងទេបោះលោកបងខ្មោចទី1នេះទេដល់តែបរោះនឹងធ្វើសាកសីឲ្យអ្នកទី2តែមិនបានខឹងស្ទុះវឹងមកដកដៃមកខាងយកមកស៊ីបដាយដកដៃបរោះហ្នឹងណាណាដកដៃមកខាងយកមកស៊ីទៅណោះបីសាយទី1ហ្នឹងអណិតគាត់នេះជួយឲ្យអញបានឈ្នះឥឡូវដោយសារជួយឯងនឹងត្រូវបីសាច់នេះមកដកដៃគាត់បរិភោគអញ្ចឹងក៏ទៅដកអាដៃខ្មោចងាប់ពីមុននឹងមកខាងមកតអីវិញមកហ្នឹងហើយមកតអីវិញមកតអីវិញបីសាច់ទី2មកដកដៃមកខាងទៀតរបៀបហ្នឹងបីសាច់ទី1ក៏ទៅដកយកអាដៃខ្មោចខាងមកខាងទៀតហ្នឹងយកមកតអីវិញតអស់ហើយទៅដកជើងយកមកបរិភោគទៀតអីក៏យកបិសាចមួយទៀតក៏យកជើងយកមកតជើងតក្បាលតអីអីរហូតដល់អស់មករាងកាយយកអាតួខ្មោចយកមកដាក់ឲ្យគាត់វិញណាហើយបរោះហ្នឹងពេលដែលគេបិសាចទី1ដែលអាណិតហ្នឹងយករូបសាកសពហ្នឹងយកមកតឲ្យហើយក៏អត់បានមានសេចក្តីភ័យខ្លាចអីទេក៏ដើរចេញពីកន្លែងហ្នឹងទៅដោយមិនដឹងខ្លួនណាអត់បានដឹងថារូបនេះជារូបខ្មោចអីទេអត់ទេនៅតែប្រកាន់ថារូបអញដដែលហ្នឹងតែនេះពីមុនជាសាកសពខ្មោចប៉ុន្តែដល់ទៅបិសាចនោះយកមកតអោយតអោយតអោយមានបានគិតថាជារូបខ្មោចណាទៀតណាដណ្ណាមកយកលែងអោយទាំងពីមុនគិតថារូបខ្មោចប៉ុន្តែគេយកមកតអោយលែងគិតថាខ្មោចហ្នឹងយ៉ាងណាមិញញាតិញោមពុទ្ធបរិស័ទមើលនៅក្នុងរូបរាងកាយយើងនឹងខ្មោចឬក៏មិនខ្មោចណាខ្មោចចឹងបានយើងធ្លាប់ឮចាស់និយាយចំពោះអ្នកស្លាប់ណាស្លាប់ទៅថាខូចហើយគាត់ខូចហើយខូចហ្នឹងដូចឡានខូចចឹងមែនទេណាដល់ពេលស្លាប់ហ្នឹងខូចខូចសរីរៈយន្តហ្នឹងណាសរីរៈយន្តហ្នឹងខូចគឺស្លាប់ហ្នឹងឯងចឹងមិនពាក្យខ្មោចហ្នឹងវិភាគទៅវាមកពីពាក្យខូចខូចវាទៅជាកំហូចកំហូចវាទៅជាខ្មោចខ្មោចហ្នឹងមកពីរាងកាយហ្នឹងវាខូចហ្នឹងឯងណាណាតែពាក្យតែខ្មោចលងពាក្យខ្មែរយើងនិយាយទេវាអាចមានពួកអមនុស្សពាក្យពួកបិសាចពួកព្រាយអីចឹងទៅតែថាខ្មោចហ្នឹងវាមិនចេះលងទេតែព្រោះខ្មោចហ្នឹងវាខូចបាត់ទៅហើយរាងកាយហ្នឹងវាខូចបាត់ទៅហើយបានមានឈ្មោះថាខ្មោច
ណាហ្នឹងដូច្នេះដល់ទៅពិចារណាចូលដល់ចំណុចហ្នឹងទៅក្រៅពីបុណ្យកុសលមិនដឹងជាបានអីជាទីពឹងសម្រាប់យើងណាយើងដែលនៅរស់រៀនមានជីវិតមានអ្វីអ្វីជុំវិញខ្លួនហ្នឹងអាចបង្ើយកតាយខ្លះប៉ុន្តែបើយើងឧស្សាហ៍ពិចារណារឿយរឿយសម្រាប់អ្នកដែលស្លាប់ទៅណាដែលធ្លាប់រស់នៅជាមួយយើងដែរណាហើយស្រាប់តែស្លាប់បាត់ទៅបានយើងដឹងថាបើគាត់នឹងអត់មានបុណ្យគឺអត់ប្រយោជន៍ណាសម្រាប់ជីវិតរបស់គាត់ដែលរស់នៅនឹងទៅយើងឃើញថាបុណ្យនឹងសំខាន់មែនទែនសម្រាប់អ្នកងប់ណាប៉ុន្តែពេលងប់ឯណាគឺគាត់ងប់ទេបានយើងគិតឃើញប៉ុន្តែពេលដែលគាត់នៅរស់គាត់មានអ្វីអ្វីនឹងយើងអាចទៅចំណែនយើងអាចទៅគិតថាគាត់នឹងមាននេះមាននោះលើយើងប៉ុន្តែគ្រាន់តែគាត់ងប់ព្រឹបយើងអត់បានគិតថាទ្រព្យសម្បត្តិនឹងសំខាន់ចំពោះគាត់ទៀតទេហើយក៏មិនចង់ទៅចំណែនជាមួយគាត់ដែរហើយបានស្ដាប់ធូបន្ថែមមកក៏ដឹងថាមានតែបុណ្យដែលសំខាន់ចំពោះគាត់ណាដូចញាតិញោមពុទ្ធបរិស័ទយើងនឹងត្រូវត្រៀមខ្លួនទាំងហើមចំក្រោយនឹងមានតែរបស់ទាំងអស់ហ្នឹងដែលធ្លាប់ធ្វើធ្លាប់បានបំពេញបុណ្យកុសលទាំងអស់ហ្នឹងទៅជាញាតិទៅជាបរិវារហើយហោមពុទ្ធបរិស័ទនឹងនេះពេលទាំងហើមចំក្រោយហ្នឹងដូចជាប្រវត្តិប្របាទបទុតថាគាមនីអភ័យចឹងធ្លាប់ព្រះជាបរិយាធ្លាប់ច្បាំងក្នុងសង្គ្រាមធ្លាប់មានគេគោរពរាប់អានទីបំផុតទៅត្រូវផ្ទុំលើក្រែចុងក្រោយនៅដង្ហើមដិតដក់នឹងប៉ុន្តែពេលនោះបានព្រះអរហន្តនឹងជួយដាស់តឿនមានបថេរមើអង្គនឹងធ្លាប់ជាអាមាតរបស់ព្រះរាជានឹងការដែលនៅច្បាំងជាមួយគ្នាទៅណាក៏បានអាមាតនឹងឯងប៉ុន្តែក្រោយមកលោកបួសសម្រាប់ជាព្រះអរហន្តព្រះហើយបានមិនណែនាំទូនមានព្រះរាជាព្រះរាជានឹងសួររោណាសួររោអាមាតនឹងដែលធ្លាប់ទៅច្បាំងជាមួយគ្នាទៅណាហើយបានដឹងថាលោកបួសហើយនៅនឹកអាល័យគ្នាបានលោកដែលទៅបួសហើយនឹងដែលធ្លាប់ជាអាមាតរបស់ព្រះរាជានឹងបានឲ្យឱវាទចំពោះព្រះរាជាបបិទ្ធព្រះសម្មាទិទេពកាលមុនខ្ញុំព្រះអង្គអាត្មាភាពនេះនៅជាក្រហស្ធ្លាប់ជួយការងាររាជកិច្ចគ្រប់ទីកន្លែងទៅច្បាំងតែងតែបានជ័យជំនះឥឡូវនេះព្រះរាជាមិនមែនច្បាំងជាមួយមនុស្សទេព្រះរាជាត្រូវច្បាំងជាមួយនឹងមច្ចរាជការយកឈ្នះចំពោះស្ដេចមច្ចរាជមិនមានសោះឡើយដូច្នេះសូមមហាបពិត្រនឹករលឹកបុណ្យកុសលចុះមានតែបុណ្យកុសលទេដែលអាចជួយព្រះរាជាបាននឹងតំណាក់កាលចុងក្រោយបើក្រៅពីបុណ្យញាតិញោមទៅពឹងអីណាសូមបីព្រះអរហន្តដែលធ្លាប់ជាអាមាត្យនឹងអត់អាចមកជួយអីបានហើយបានភាពជាលោកនឹងហើយក៏មិនដឹងជាថាត្រូវយកស្អីទៅជួយបានក្រៅពីឲ្យព្រះរាជានឹងនឹកបុណ្យកុសលដោយខ្លួនឯងនឹងបុណ្យដែលឆ្លាតណាស់ព្រះរាជានឹងការដែលធ្វើបុណ្យអ្វីអ្វីតែងសរសេរទុកឲ្យគេគាត់ត្រាទុកដូចញាតិញោមធ្វើបុណ្យកឋិននឹងកុំភ្លេចគាត់ទុកផងណាណាការធ្វើបុណ្យមកបាត់ជ្រោយថ្មនឹងបានប្រមាណត្រៃហើយថ្ងៃណារៀបរាប់ដំណើរទៅបាទតាំងពីសូត្រមន្តមកសម្ដែងធัวអញ្ចឹងទៅឲ្យសរសេរទុកធ្វើបុណ្យអ្វីអ្វីសរសេរទុកដោយព្រះរាជានឹងជាឧទាហរណ៍បានព្រះរាជាឲ្យគេយកលិខិតបញ្ជីបុណ្យនឹងយកមកអានអានោះធ្វើបុណ្យនេះមួយឆ្នាំប៉ុណ្ណេះធ្វើបុណ្យនេះឆ្នាំប៉ុណ្ណេះធ្វើបុណ្យនេះដើម្បីឲ្យចិត្តនឹងរលឹកឃើញជាងការពេលដែលយើងចិត្តស្លាប់ទៅនឹងចិត្តវាខ្សោយណាណាវាខ្សោយទៅវានឹកអត់ឃើញដល់តែគេអានប្រាប់មកវាអាចជ្រះថ្លាទៅណានឹកឃើញទៅជ្រះថ្លា
ណាអានអានទៅមកចំកន្លែងមួយណាមកចំកន្លែងដែលធ្លាប់ទៅច្បាំងគ្នាហើយចាញ់សង្គ្រាមរត់មកជាមួយលោកមួយអង្គហ្នឹងកាលដែលនៅជាអាមាត្យមក3នាក់ជាមួយសេះណាស្បៀងនៅសម្រាប់តែមនុស្សម្នាក់ហើយក៏បានបែងចែកដល់ពេលអាហារហ្នឹងក៏បានបែងចែកអាមាត្យបានបែងចែកទៅ3ចំណែកទៅបរិជាឲ្យបែងចែកដល់ទៅ4ចំណែកទៅណាអាមាត្យសួរថាបបពិតព្រះសម្មាទិទេពគ្នាយើងមានតែ3នាក់ទេគឺសេះវរាជាហើយនឹងទូបង្គំហេតុអីបានជាបែងតទៅ4ចំណែកណាវរាជាថាយើងមិនដែលបរិភោគមុនការឲ្យទានទេណ៎ឯងបែងចែកទៅយើងនឹងដាក់បាតលោកម្ចាស់អាមាត្យថាអេនៅក្នុងព្រៃនេះអត់មានលោកម្ចាស់មកពីណាទេថាអ្នកឯងបែងឲ្យយើងទៅតែយើងនិមន្តលោកមកហ្នឹងព្រះរាជាបានលើកដៃសំពះនិមន្តពីចម្ងាយទៅមិនដឹងថាតើលោកព្រះអរហន្តនៅទីណាទេបានប្រកាសឡើងថាបើព្រះអរហន្តអង្គណាមួយបានលើសូមនិមន្តមកទទួលទានរបស់ខ្ញុំកណាជាលើកចុងក្រោយដោយគិតថាខ្លួនឯងនឹងពិតជាស្លាប់ហើយណាសំឡេងនឹងបានលឺទៅដល់ព្រះថេរៈមួយព្រះអង្គនៅមហាវិហារនៅនេអនុរាធបរៈណាលោកក៏បានមកតាមអាកាសមកផ្លិតមកដល់បានប្រាប់អាមាត្យនឹងថាឃើញទេអាមាត្យយើងថាមានហើយដល់ដាក់ទៅវាឃើញតិចពេកអញ្ចឹងក៏យកអាហាររបស់ខ្លួនឯងដាក់ទៀតណាអាមាត្យនោះឃើញព្រះរាជាដាក់អស់ខ្លួនឯងក៏ដាក់ទៀតសេះនោះក៏បង្អោនចិត្តថាមិនបរិភោគដាក់បាទទាំងអស់គ្នាទេណាប៉ុណ្្នឹងដែលធ្វើឲ្យព្រះរាជាជ្រះថ្លាអានមកដល់ចំណុចហ្នឹងព្រះរាជាថាបានហើយឈប់អានទៅទៀតតែដោយព្រះរាជានឹងជ្រះថ្លាមែនទេកសាងមហាវិហារធំធំមានហើយនេះព្រះរាជានៅមិនតន់ស្គប់ប្រទេមិនតន់ជ្រះថ្លាដល់កំណត់ដល់តែពេលកំសត់ឲ្យអាចលះពីមាត់ធ្វើទៅជាទៀតកន្លែងហ្នឹងដែលធ្វើឲ្យព្រះរាជាជ្រះថ្លាដល់យ៉ាងក្រៃលែងហើយឈប់ឲ្យរាជអាមាត្យនឹងអានតទៅទៀតបងអោនចិត្តជ្រះថ្លាតិបុណ្ណឹងទៅណាបើគេមិនរំលឹកអាចភ្លេចដែរណាណាភ្លេចដែរអញ្ចឹងបានត្រូវមានញាតិដែលជាអ្នកឆ្លាតហ្នឹងណែនាំឲ្យដឹងរឿងធួរឿងអាហ្នឹងសម័យព្រះសម្មាសម្ពុទ្ធក៏តែអញ្ចឹងដែរតែពេលលោកអនាថបណ្ឌិកសិទ្ធិចិត្តស្លាប់ឯហ្នឹងព្រះអង្គប្រើព្រះអនន្តឲ្យទៅជាមួយនឹងព្រះសារីបុត្រទៅទូនមានទៅអប់រំទៅដាស់តឿនឲ្យនឹកឃើញរឿងធួរកុំឲ្យរលៃតែគិតកូនចៅឯណាឯណីណាព្រះដ៏មានពភាព្រះអង្គអនុគ្រោះណាស់ឲ្យចិត្តកំណត់របស់អ្នកជំងឺហ្នឹងបាយរវើរវាយណាញ៉ឹងញាតិញោមបានសរសេរកត់ទុកទេពីមុនមកណាកត់ដែរហ៎មើលកត់ប្រមាណគ្រឿងណានឹងរៀនសរសេរទុករៀនកត់ទុកចឹងទៅយើងមិនមែនដើម្បីបង្អួតណាទេដើម្បីដាស់តឿនកំណត់ខ្លួនយើងណាហើយតើកាលណាដង្ហើមទឹកចុងក្រោយហើយគឺអត់មានទេកុំមិនណាលើកថាមាសនៅក្នុងโลกនេះច្រើនណាណាមាននារីស្អាតស្អាតច្រើនណាស់បរោះស្អាតស្អាតច្រើនណាស់មានសួនច្បារស្អាតស្អាតច្រើនណាស់មកអ្នកមីងទៅដើរលេងជាមួយខ្ញុំអីអត់ទេតើអត់មានចង់ទៅអញ្ចឹងទៀតទេណាតដតែខ្យល់មិនរួចផងទៅដើរលេងឯណាគេមក9ណាមកទៅរំឌីស្កូជាមួយខ្ញុំគ្មានទៅសុបាយអីទៀតទេណាសិក្ដីសុបាយវៃគ្រប់យ៉ាងហ្នឹងដូចជាគ្រឿងបញ្ឆោតយើងតែប៉ុណ្ណោះទេគ្រាន់តែយើងធ្លាក់ខ្លួនឈឺក្រឹបញាតិញោមអត់អាចយកសិក្ដីសុបាយហ្នឹងមកជាទីពឹងបានទេណាកុំរៀននិយាយថាមុននឹងងប់សុបាយឲ្យអស់ចិត្តសុបាយមែនហើយវាមានសោកសៅម្ដងមិនបដិសេធទេប៉ុន្តែសិក្ដីសុបាយទាំងអស់ហ្នឹងគ្រាន់តែយើងឈឺប្រឹកអត់មានចូលមករំលែកសិក្ដីទុកយើងសូមបីតែបន្តិចទេ
ដែលយើងខំបម្រើសេចក្តីសុបាយដោយអំណាចតណ្ហាតាំងពីក្មេងមកគ្រាន់តែយើងឈឺព្រឹបទៅមិនឈឺចិត្តងាប់ទេអាឈឺឈឺរងថ្ងៃហ្នឹងណាឈឺនេះឈឺនោះឈឺថ្មិញឈឺជើងឈឺដៃឈឺក្កែះចូលពេទ្យវះពោះអីហ្នឹងយើងមើលអ្វីដែលយើងធ្លាប់សុបាយហ្នឹងបានមកជួយលួងលោមយើងកុំឲ្យឈឺប្រហែលឆ្នាំស្ពឹកទេណាចាញ់ឆ្នាំស្ពឹកទេណាណាសេចក្តីសុបាយរបស់យើងហ្នឹងជួយលួងយើងមិនបានប្រហែលឆ្នាំស្ពឹករបស់ពេទ្យទេនៅត្រូវរត់ចោលយើងទាំងអស់មានតែនឹកអឡោះអាឡ័យស្ដាយក្រោយព្រោះអ្វីអ្វីដែលយើងធ្លាប់ជួបប្រទេសមកដូចបរិភពអំពើពីគល់ដេញទៅចុងអញ្ចឹងកាមគុណគ្រប់យ៉ាងទាំងអស់សុបាយសុខស្រួលតែដំបងទេតែទីបំផុតមានរសជាតិល្វីងជូរចត់ណានឹងញាតិញោមពិសោតណាពិសោតមើលអញ្ចឹងសេចក្តីសុបាយអ្វីអ្វីនឹងជួបសុបាយបែកកើតទុក្ខបានសុបាយបាត់កើតទុក្ខជាសบายឈឺការຕົកມັນចឹងណាចឹងມັນចឹងយាយយមគ្រប់គ្នាណាប៉ិននៅតែចង់តែអាបានហ្នឹងណាចង់តែអាបានចង់តែអាជួបបានកូនមួយមួយទម្លាក់ចក្រានអស់ច្រើនកេះណាជួនកាលនោះត្រូវជប់លៀងត្រូវរំរែកប៉ិនតែពេលបែកយមណាប្រភពនៃការប្រត់ប្រាស់គឺមកពីការជួបប្រភពនៃការបាត់បង់មកពីការបានប្រភពនៃការស្លាប់មកពីការកើតដូចនៅក្នុងបរិច្ចសមុបាទធัวអញ្ចឹងណាសេចក្តីទុក្ខសោកទោមនោអបាយាសៈចដីញាតិកោគ្រប់ប្រការកើតព្រោះជាតិជាបច្ច័យណាតែសัตว์លោកយើងរស់អត់ឃើញទេធ្វើបុណ្យប្រាថ្នាតែនៅក្នុងជាតិនៅក្នុងកំណើតណាតែមិនដឹងថាតើជាតិកំណើតនឹងឯងដែលនាំមកនៅសេចក្តីទុក្ខគ្រប់ប្រការទៅហើយដើម្បីធ្វើឲ្យបាននៅមេបដិបទាដើម្បីរំលោះខ្លួនចេញចាក់ពីសេចក្តីទុក្ខទុតលពុតរបស់រិស័តនឹងរៀបចំស្រួលនៅវិថីរបស់ចិត្តនឹងឲ្យបានល្អនៅវិថីរបស់ចិត្តដែលប្រព្រឹត្តទៅតាមទ្វាភ្នែកទ្វារិជាទ្វាចំោះទ្វាអណ្ដាតទ្វាកាយទ្វាចិត្តណាខ្វល់ខ្វាយគ្រប់គ្រងនៅអាយតនៈនឹងវិញទៅពុតបរិស័តទៅជាអិសរៈទៅជាស្ដេចចក្រពត្តសោយរាជលើនគរកាយបានទៅណាយើងកុំចេះតែប្រាថ្នាចង់បានតែស្ដេចអានិសង្កថាគង់តែបានហើយណាបើឲ្យផលគង់តែបានចក្រវត្តរាជាហោតេនឹងបានជាស្ដេចចក្រពត្តប៉ិនយើងគូឲ្យនឿយណាយផងថាចុះតម្រុំមនុស្សមកដែនមនគរនឹងពិបាកគ្រប់គ្រងយ៉ាងណាឥឡូវបើយើងគ្រប់គ្រងនគរតូចមួយហើយយើងជាស្ដេចចក្រពត្តម្នាក់ឯងនឹងណាស្រួលជាងណាដែលយើងចាប់អារម្មណ៍ជាងណាតែជូនពួកញាតិញោមពុទ្ធបរិស័ទខ្លាយជាស្ដេចចក្រពត្តតាំងពីឥឡូវតើកុំចាំងាប់សិនចាំកើតស្ដេចចក្រពត្តនោះណាស្ដេចចក្រពត្តមានអីមានអីមានចក្រវត្តដែលជាយានជំនិះរបស់ចតុរង្គកសេនាណាហើយមានជើងស្ដាំដូចជាតម្រៃដែលជាអសរតនៈហដ្ឋីរតនៈអាចហោះហើរបានតែមានជើងឆ្វេងនេះអរំតាមប្រៀបរបស់ស្ដេចចក្រសិនចក្រវត្តហដ្ឋីរតនៈអសរតនៈមនីរតនៈបរិនាយកៈរតនៈកហបតិរតនៈហើយនឹងឥទ្ធិរតនៈទាំងណាចក្រវត្តនៈនឹងគឺជាយានរបស់ចតុរង្គកេសេនាហដ្ឋីរតនៈអាចនាំបរិជាហោះហើរទៅទីណាណាក៏បានអសរតនៈនឹងគឺជាយានជំនិះរបស់បរិជាដ៏លឿនពិសេសណាហើយកហបតិរតនៈនាយឃ្លាំងដែលមានចក្ខុដូចជាទឹកអាចប្រមើលមើលនៅទ្រព្យសម្បត្តិក្នុងផែនដីក្នុងបាតសមុទ្រអីនាំយកមកទ្រព្យដែលគេមិនហួងហើយនឹងមកដាក់បរិជាឃ្លាំងពេញទាំង
ណាទ្របច្រើនជាងគេហើយមានបរិនេយកៈរតនៈនឹងដែលជាបរិយជាបុត្រច្បងរបស់ស្ដេចចៈនឹងអាចត្រួតត្រារាជកិច្ចចំនួន8ដាបានមិនអោយ8ដាខ្វល់អាចញុំញីនៅសត្រូវគ្រប់ទីកន្លែងបានណាមានមណីរតនៈដាក់លើទីដ៏ខ្ពស់ទៅអាចភ្លឺមួយយោជុំវិញប្រជាជនអាណាប្រជានរះអាចបំពេញកិច្ចការងារដូចពេលថ្ងៃចឹងណែហើយមានអិដ្ឋិរតនៈស្រីកែវដែលមកពីឧត្តរករទ្វីបណែដោយច្រើននឹងសម្បត្តិរបស់ស្ដេចចក្រមែនទេណោះហើយស្ដេចចក្រនឹងទល់តែប្រព្រឹត្តធัวហើយចំពោះយើងរាល់ថ្ងៃហ្នឹងណែបើយើងចង់ធ្វើស្ដេចចក្រក៏បានមានពីណាហាមណែប៉ុន្តែស្ដេចចក្រក្នុងក្របខ័ណ្ឌនៃការមានធัวត្រួតត្រាលើអាណាចក្រនគរកាយណែនគរកាយយើងដែលមានទ្វារ9ណែត្រូវគ្រប់គ្រងយ៉ាងណាដោយសេចក្តីប្រៀបធៀបថាចក្ររដ្ឋនឹងដូចជាអរិយាបថទាំង4ណាដូចដើរឈរអង្គុយនឹងដូចជាចក្ររដ្ឋនឹងអញ្ចឹងតម្រៃកែវនឹងដូចជាជើងស្ដាំណាហើយសេះកែវដូចជាជើងឆ្វេងហើយមានហើយនៅណាមានគ្រប់គ្នាមានហើយដៃទាំង2នេះដែលអាចដើម្បីប្រមូលរកទ្រព្យសម្បត្តិផ្សេងៗដូចជាកហបតិរតនៈមាត់និងអណ្ដាតដែលអាចសម្រេចកិច្ចការអ្វីៗផ្សេងផ្សេងបានដោយប្រាពាកសម្ដីនឹងដូចជាបរិនេយកៈរតនៈរបស់ស្ដេចចក្រដែលជាបរិជ្ជបុត្រច្បងមនីរតនៈដែលអាចបំភ្លឺប្រជានរះក្នុងនគរបានពេលយប់នឹងដូចជាភ្នែកទាំងគូរបស់យើងណាហើយនឹងសកលកាយសកលសរីរៈទាំងមូលរបស់យើងជាទីស្រឡាញ់ជាទីថែរក្សាងូតទឹកដោះសាប៊ូអីនឹងដូចជាអដ្ឋិរតនៈដែលមាននៅក្នុងនគរកាយនេះមានបណ្ដោយមួយភៀមទៅទឹងមួយហាត់និងកំរាស់មួយចំអាមនេះឯងនឹងសម្ពុតបរិស័ទធ្វើជាស្ដេចចក្រត្រួតត្រាលើនគរកាយរបស់ខ្លួនឯងនេះប្រសើរជាងទៅត្រួតត្រាអ្នកដតីហើយទីបំផុតនៃការរួចចាកផុតទុក្ខគឺត្រង់ដែលញាតិញោមពុទ្ធបរិស័ទនឹងត្រួតត្រាលើខ្លួនឯងបានដោយចម្រៀងរបស់នាងមាននវិការសាក់សួរកង្សអធិបតីរាជាឃើញទេតើបុគ្គលដូចម្ដេចឈ្មោះថាជាព្រះរាជាណាមាននុបដែលបានរៀនចម្រៀងពីព្រះសម្មាសម្ពុទ្ធឆ្លើយថាឆត្រទ្វារាអធិបតីរាជាណាបុគ្គលដែលគ្រប់គ្រងលើទ្វារទាំង6បានគឺទ្វារភ្នែកទ្វារត្រចៀកទ្វារច្រមុះទ្វារអណ្តាតទ្វារកាយទ្វារចិត្តបានទៅឈ្មោះថាជាព្រះរាជាធំដោយពិតណាហើយសួរបន្តទៀតថាកង្សុរាជារាជាសេរោបុគ្គលដូចម្ដេចព្រះរាជាដូចម្ដេចដែលឈ្មោះថាមិនមានធូលីនៅលើក្បាលណាហើយមានដប់ឆ្លើយថាបុគ្គលដែលមិនមានរាគៈទោសៈមោហៈហ្នឹងហើយបានគ្រប់គ្រងនៅរាបរោះរាគៈវាជាធូលីណាណាការបន្សាត់បងនៅរាគៈឈ្មោះថាបន្សាត់បងនៅធូលីណាហ្នឹងហើយដើម្បីឲ្យបានគ្រប់គ្រងនៅសកលសរីរៈរបស់យើងនឹងឲ្យបានទ្វានឹងរឹងមាំទៅបានតរតែពុទ្ធបរិស័ទនឹងមានធัวរដូចព្រះរាជាស្ដេចចក្រពត្តរាធិរាជអញ្ចឹងស្ដេចចក្រពត្តរាធិរាជមិនមែនគ្រាន់តែមានបុណ្យបារមីគ្រប់គ្រាន់ទេបានជាស្ដេចចក្រភ្លាមភ្លាមទេទល់តែសមាទានធัวដែលជារបស់ស្ដេចចក្រទើបចក្ររតនៈជាដើមនឹងផុសឡើងដើម្បីព្រះរាជាបានមិនមែនជាស្ដេចកាចសាហាវប្រើអំណាចអីទៅគឺញ៉ាំងធัวចក្រសិល5ឲ្យប្រព្រឹត្តទៅនៅក្នុងបណ្ដាប្រជាជនរបស់ព្រះអង្គឬតាំងពីមន្ត្រីធំធំទៅនឹងឲ្យរាសាសិលទាំងអស់ហើយបើព្រះរាជានោះអត់មានរាសាធัวទេរដ្ឋទាំងឡាយមានចក្ររដ្ឋមានហឋិរដ្ឋអីជាដើមនឹងមិនអាចក
ើតឡើងដល់ស្ដេចចនុបានទេយ៉ាងណាមិញពុទ្ធបរិស័ទយើងក្នុងក្របខណ្ឌនៃការថែរក្សាខ្លួនប្រាណដែលជាទីស្រឡាញ់របស់ខ្លួនឯងគឺនៅក្នុងការរក្សាចិត្តគំនិតទាំងឯងហើយតស៊ូបានចំពោះនឹងធម៌ប្រតិបត្តិនឹងទល់តែពុទ្ធបរិស័ទនឹងមានសេចក្តីអត់ធន់ណាសេចក្តីអត់ធន់ហើយទីបំផុតនៃព្រហ្មចារ្យធម៌ក៏បាននៅសេចក្តីអត់ធន់នឹងធន់នឹងរលកលោកធម៌និន្ទាសកទុក្ខសាឬក៏បានលៀបអត់លៀបអីទាំងអស់ហ្នឹងណាវាទល់កន្លែងហ្នឹងទីបំផុតនៃការបាននៅអរិយសច្ចធម៌ទីបំផុតនៃដើរនៃការដើរតាមពោធិបក្ខយធម៌បាននៅចំណុចមួយគឺត្រង់ដែលអត់ធន់បានត្រង់ដែលអត់ធន់បាននេះគឺមិនមែនអឹសអាសនៅក្នុងចិត្តខឹងមិនមាត់ទេគឺព្រមទទួលការពិតទាំងអស់ណាវិវត្តទៅតាមធម្មជាតិបានទាំងអស់ដោយពុទ្ធបរិស័ទយើងឃើញព្រះអាទិត្យរះពីខាងកើតក្តៅឡើងក្តៅឡើងមិនទទាស់ចិត្តជាមួយនឹងព្រះអាទិត្យដើម្បីឲ្យតិចចូលមកមលប់សាងខ្ទួមជំរោកជ្រោកក្នុងខ្ទួមក្នុងសាលាដាក់កង្ហាដាក់ម៉ាស៊ីនតិចអានឹងគឺជារបៀបនៃអ្នកមានប្រាជ្ញាណាមិនទៅទាស់ចិត្តអីថ្ងៃក្តៅអីថ្ងៃទៅខឹងជាមួយថ្ងៃអត់ទេអានឹងគឺយើងគិតខុសទេហើយដល់ទៅអស់ពលឺថ្ងៃទៅវាល្ងឹតអត់ខំប្រឹងប្រែងដើម្បីកសាងពលឺយើងទៅខំជាមួយល្ងឹតល្ងឹតឯងមិនក៏មកខ្ញុំមិនចង់បានដូចគ្នានឹងអ្វីអ្វីយើងមិនពេញចិត្តជុំវិញណាវាសរសើរការរាប់អានការមើលងាយការលើកតម្កើងអ្វីអ្វីទាំងអស់ដោយធម្មជាតិខាងក្រៅចឹងណាដោយធម្មជាតិខាងក្រៅថ្ងៃវាក្តៅធម្មតាភ្លៀងវាទៅទឹកជោកធម្មតាខែល្ងាវាត្រជាក់ខែក្តៅវាស្អុះវាជាធម្មជាតិយ៉ាងណាមិញអ្វីចេញពីមាត់អ្នកដតីឬក៏ការលើកតម្កើងការនិន្ទាពេញចិត្តមិនពេញចិត្តជាធម្មជាតិណាជាធម្មជាតិចេញមកអំពីគោលគំនិតអ្នកដតីនិយាយគេចង់និយាយថាម៉េចក៏គេនិយាយចឹងហើយត្រូវខុសមិនដឹងទេណាតែយើងបណ្ដែតបណ្ដោយចិត្តមិនបានអប់រំមួយជីវិតនឹងក្តុកក្តួលរហូតអត់បានសេចក្តីសុខស្ងប់ទេណាតែពុទ្ធបរិស័ទនឹងឃើញនៅពន្លឺនៃសេចក្តីសុខស្ងប់ត្រង់ដែលពុទ្ធបរិស័ទឈប់ខ្វល់រឿងគេច្រើនពេកណាញាតិញោមចង់រួចផុតទុក្ខកុំខ្វល់រឿងគេច្រើនពេករឿងគេច្រើនពេកនឹងជួនកាលខ្វល់រឿងកិលេសរបស់គេណាគេនឹងមិនក៏ធ្វើអញ្ចឹងគេនឹងមិនក៏មិនកាន់សិលគេនឹងមិនក៏មិនស្ដាប់ធម៌គេនឹងមិនក៏មិនគោរពធម៌គោរពវិន័យចេះតែទៅខ្វល់តែរឿងគេនឹងណាវាអស់រឿងខ្វល់ខ្លួនឯងពុទ្ធបរិស័ទរកពេលវេលាឲ្យច្រើនដើម្បីខ្វល់ឆែកឆេររកចំណុចខ្សោយរបស់ខ្លួនយើងនឹងហើយដូចជាការអរគុណដែរចំពោះអ្នកដតីដែលគេទីទានយើងឬក៏និយាយមិនពិតពីយើងអីយ៉ាងណាគឺធ្វើឲ្យយើងកាន់តែរឹងមាំទៅវិញទេយើងកុំហាមាត់គេណាកុំហាមាត់គេណាបើសិនបើជីវិតយើងនេះកើតមកចេះតែបានសុខបានសេរីសួស្តីមានការអបអរសាទររហូតជីវិតយើងអត់រឹងមាំទេញាតិញោមមិនរឹងមាំទេដូចដើមឈើចឹងកាលណាយើងដាំយើងដាក់របស់អបវាទៅលើលូតតែទៅលើទេចឹងមានតែញោមកំណាដាំពីសតមើលដាំដើមពោធិ៍ធ្វើឲ្យអាត្មានឹកឃើញទៅដល់ធួរហ្នឹងតែដឹកខ្យល់បោកបក់មកហ្នឹងដូចជារលកលោកធួរផ្សេងផ្សេងអង្គុយពិចារណាមើលចឹងទៅហើយបើសិនជាដើមពោធិ៍ហ្នឹងយើងយកតែឈើអបឲ្យវាឡើងទៅលើឲ្យប្រពោធិ៍ហ្នឹងឡើងទៅលើរហូតទៅអត់ព្រមដកឈើចេញយូរយូរទន់ណាលូតទៅលើទន់ដល់តែដកឈើចេញអត់មានអីទល់ដួលខ្យល់បោកមកដួលយ៉ាងណាមិញជីវិតយើងណាកាលណាយើងចង់បានតែការសរសើរការរាប់អានការត្រូវចិត្តរហូតអត់ចង់ជួបប្រទះនៅឧបសគ្គជីវិតយើងអត់ខ្លាំងទេណាអត់ខ្លាំងអត់រឹងមាំអត់ចេះដោះស្រាយបញ្ហាណា
ដូចយើងឃើញដែរឃើញជួនកាលតកូលស្ដុកស្ដំខ្លះសម័យព្រះសម័យសម្ពុទ្ធមេដាបេដាឲ្យចាយស្រាប់អីស្រាប់ដូចជាបុត្ររបស់លោកសិទ្ធិមួយគិតប្រមូលគ្នាថាឲ្យកូនទៅរៀនអត់ឲ្យទៅរៀនគិតថាកូនយើងបន្តពីយើងងាប់ទៅចាយមួយថ្ងៃ1000កហបណៈមិនអស់ផងមួយជីវិតហ្នឹងហើយកូននឹងធ្លាប់តែស្រួលធ្លាប់តែសុបាយអត់ទៅរៀនទៅសូត្រអត់ស្គាល់ការលំបាកអស់ពីមេដាបេដាទៅខ្សែគប់បាបប្រមិតផ្សេងផ្សេងត្រូវគេបន្លំយកទ្រព្យសម្បត្តិនឹងទៅចាយវាយខ្ជិះខ្ជិលទៅមិនយូរប្រហែលក៏អស់ទ្រព្យសម្បត្តិទៅហើយដល់អស់ទ្រព្យសម្បត្តិហើយវាអត់ដឹងវិធីសាស្ត្រអីដើម្បីរកទ្រព្យសម្បត្តិនឹងឲ្យបានវិញវាទន់ដូចដើមឈើលូតទៅលើអញ្ចឹងគ្រាន់តែគេដកស្អីទល់អស់ដួលព្រឹបដល់ដីបណ្ដោយណាក្នុងគោលការណ៍ដែលយើងអប់រំចិត្តសន្តាននឹងដូចគ្នាត្រូវវឹកហាត់ជាមួយនឹងអ្វីដែលមកដល់ជីវិតនឹងណាដែលមកដល់ជីវិតនឹងយើងកុំហាមកុំហាមថាអេមិនក៏ធ្វើអញ្ចឹងអេខ្ញុំមិនចង់លឺទេណាកាលណាយើងបដិសេធនឹងអារម្មណ៍ឈ្មោះតែញាតិញោមបដិសេធនឹងមគ្គផលដែរណាព្រោះអារម្មណ៍របស់សតវត្ថានគឺរូបសម្លេងគ្រឿងរូបផលថាពៈដែលជាបរមត្តធម៌ណាអារម្មណ៍របស់វិបស្សនាគឺរូបមិនមែនទល់តែបានអារម្មណ៍ល្អដែលជាអត្ថារម្មណ៍ទៅជាអារម្មណ៍របស់វិបស្សនាទេអនិច្ចារម្មណ៍ក៏ជាអារម្មណ៍របស់វិបស្សនាឬក៏សមថៈដែរណាយើងមើលដូចជាអារម្មណ៍របស់អសុភកម្មដ្ឋាន10មានយកល្អយកមកបរិកម្មទេយកស្អីយកខ្មោចយកសាកសពដាច់មកកណាត់ពីកណាត់ចេញទាំងកៅវែកវែកមកយកមកបរិកម្មយកមកចម្រើនភាវនាអានឹងអារម្មណ៍អាក្រក់ណាចឹងហើយបានជាអសុភកម្មដ្ឋានចម្រើននៅឋានទេវតាអត់បានទេចម្រើនបានតែឋានមនុស្សទេព្រោះទេវតាអត់មានខ្មោចអត់មានសាកសពរលួយស្អីដូច្នេះគ្រប់អារម្មណ៍ទាំងអស់ណាជាធម្មជាតិដែលយើងអាចដោះស្រាយផ្លូវចិត្តយើងជាមួយនឹងអារម្មណ៍ទាំងអស់ហ្នឹងយ៉ាងម៉េចក៏បានណាទីបំផុតទៅយើងអត់ថាអេមកពីអញ្ចេះបងខ្ញុំខឹងមកពីអញ្ចោះបងខ្ញុំខឹងសម្ដែងការអត់អន់ចិត្តដល់អ្នកដទៃធ្វើអញ្ចឹងខ្ញុំអន់ចិត្តដល់ហើយណាអន់ចិត្តត្រឡប់និយាយទៅនៅពោស័តមិននៅនេះមិនដែរនិយាយអន់ចិត្តប្រែថាម៉េចញាតិខ្ញុំអន់ចិត្តអន់ណាអន់ចិត្តប្រែតែចិត្តអន់ណាថាតាមួយកុំអោយអង្គុយដេកអន់ចិត្តអន់ចិត្តអត់ថាអន់ចិត្តអន់ចិត្តប្រែតែចិត្តអន់ប្រែតែចិត្តអន់ហ្នឹងហើយឲ្យចិត្តអន់នេះឬចិត្តក្រន់នៅពេលដែលយើងខឹងនរណាម្នាក់យើងទៅនិយាយថាខ្ញុំអន់ចិត្តដល់ហ្នឹងមិនមែនប្រកាសភាពខ្ពង់ខ្ពស់របស់យើងប្រាប់គេទេកំពុងតែប្រកាសភាពខ្លួនយើងហ្នឹងគឺជាមនុស្សអន់ចិត្តអត់ទូលាយចិត្តចំអៀតចំអល់ឃើញណាណាអូយខ្ញុំចំឈឺចិត្តដល់ហ៎និយាយចឹងដូចក្រនបាទដែរណាដល់តែប្រែទៅឈឺចិត្តចិត្តខ្ញុំឈឺណាមានអីក្រនអ្នកឈឺណាអ្នកកើតរោគអ្នកឈឺមានអីក្រនណាខ្ញុំអន់ចិត្តចិត្តខ្ញុំអន់ដល់ហ៎ហើយគេថាអន់មើលបើទទួលតែតាមពិតវាអន់មែនហ្នឹងឯងបានវាចេះតែទៅខឹងក្រោតអ្នកដតីទៅណាតែដែលអាចទៅជាមនុស្សក្រនបាទគឺអត់ធន់បានចំពោះសេចក្តីក្រោធរបស់ខ្លួនឯងនៅក្នុងព្រះធម៌ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សរសើរណាស់អំពីខន្តីធម៌នៅក្នុងភាសតោវាទអីមានគេថាពិរោះពិរោះខន្តិបរមង្គតបោតីតខានិព្វាននិងបរមង្គវតន្តពុទ្ធានិហេបបញ្ញតោបរូបខេតីសមណោហោថាបិរੰបរੰវិហេតយន្តោណាតខន្តីនឹងគឺជាតបៈធម៌ដ៏ឧត្តមដែរណែហើយគេថាបន្តពំលងមួយមកសីលសមាធិគុណានังខន្តិបធានការណังសីដីអត់ធន់គឺជាហេតុជាទីតាំងនៃគុណទាំងឡាយមានសិលនិងសមាធិឃើញទេហើយអត់ធន់នឹងមិនមែនក្រំតែអត់ខឹងហើយគុំទុកឯណា
អត់ធន់នឹងគឺតស៊ូជាមួយនឹងសេចក្តីក្រោតស៊ូជាមួយនឹងសេចក្តីវង្វេងលោភឬក៏រាគៈក្នុងសណ្ដានចិត្តនឹងប្រឹងប្រែងកម្ចាត់បងវាណាណាតាខណ្ឌសីលសីលសមាធិគណានឹងខន្តិប្រធានការណងសប្បេបកុសលាធម្មាខន្ធាយេវវត្តន្តិទេហើយធัวទាំងឡាយជាកុសលទាំងអស់រមែងកើតដោយសេចក្តីអត់ធន់ដូចញាតិខ្ញុំពុទ្ធបរិស័ទយើងស្ដាប់ធัวពេលហ្នឹងចុកជើងទេចុកជើងទេចុកឆ្លើយត្រង់មកចុកបានឃើញប្រែហ្នឹងបានចុកឯងបានប្រែហ្នឹងណាមិនមែនថាអត់ចុកទេប៉ុន្តែត្រង់ទេត្រង់បើមិនត្រង់នៅកើតទេអត់ទេឃើញនេះនឹងឃើញច្បាស់ច្បាស់អញ្ចឹងណាយ៉ាងអត់ធន់នឹងចំណងអ្វីអ្វីផ្សេងផ្សេងស្រេកទឹកខ្លះជាងកុនបត់ជើងតូចតិចតិចទុកវាសិនអញ្ចឹងទៅទ្រាំដែរអាហ្នឹងណាបានអាចញ៉ាំកុសលធម៌ឲ្យប្រព្រឹត្តទៅបានចង់និយាយរឿងនេះរឿងនោះទ្រាំកុំនិយាយអាហ្នឹងគឺទ្រាំដែរអត់ធន់ដែរណាមិនបណ្ដោយតាមចិត្តទេពាក្យថាអត់ធន់នឹងគឺដោយសេចក្តីថាមិនបណ្ដោយតាមចិត្តណែមិនបណ្ដោយតាមចិត្តព្រោះចិត្តហ្នឹងវាចង់ចេះចង់ចោះគ្រប់ប្រការទាំងអស់ណាហើយកេវលានាំងបពាបាណាំងខន្តិមូលាំងនិកន្តតិណែហើយសេចក្តីអត់ធន់ហ្នឹងឈ្មោះថាជីករំលើងនៅឫសនៃបាបអកុសលធម៌ឬក៏កាត់បងនៅបាបអកុសលឫសនៃបាបអកុសលមូលាំងហ្នឹងគឺជាឫសគល់នៃបាបអកុសលដោយសេចក្តីអត់ធន់ដែរណាអ្នកកន្តតេកៈរហៈកលហាទីណំអីទៀតកិរហៈកលហាទីណំមូលង្ខណតេខន្តិកោអញ្ចឹងណាសេចក្តីអត់ធន់នឹងបុគ្គលអ្នកអត់ធន់នឹងឈ្មោះថាជីករំលើងនៅឫសនៃទុះទាំងឡាយមានការឆ្លោះប្រកែកឬក៏ពាក្យតេះឌីលនឹងការឆ្លោះប្រកែកណាបើយើងអត់បងអត់ទ្រាំបានឬខឹងអ្វីអ្វីនឹងយើងមិនបញ្ចេញតាមពាក្យតាមសម្បីទៅរឿងអត់ចេះកើតទៅជារឿងរាវធំដុំទេអត់ធន់ចំពោះចង់និយាយដើមអ្នកដតីអ្វីអ្វីផ្សេងផ្សេងហ្នឹងគឺយើងអត់ទៅជាមនុស្សចម្លងមេរោគណាញាតិញោមបើសិនជាអត់មានអត់ធន់ទេយើងនឹងទៅជាមនុស្សចម្លងមេរោគឲ្យខ្លួនឯងផងដល់អ្នកដតីផងឧទាហរណ៍មនុស្សពីរអ្នកស្អប់គ្នានិយាយមិនល្អពីគ្នាទៅគ្នាណាហើយយើងអត់ទ្រាំមិនបាននេះត្រូវនិយាយប្រាប់ដល់និយាយប្រាប់ក្តៅដាក់គ្នាទៅខឹងដូច្នេះពុទ្ធបរិស័ទយើងដើម្បីកុំឲ្យវាមានវិវាទតោះតែងក្នុងសង្គមគ្រួសារសង្គមសាសនាអ្វីអ្វីហ្នឹងវាទាល់តែមានសេចក្តីអត់ធន់ណាអត់ធន់នឹងចង់និយាយក៏ដោយកុំនិយាយអីបើសិនបើពាក្យនិយាយរបស់យើងហ្នឹងនិយាយទៅគេអត់បានសុខទេគេស្ដាប់ហើយគេកើតសេចក្តីទុកគេស្ដាប់ហើយគេកើតការចំលោះតោះតែងគ្នាអាហ្នឹងគួរតែកុំទៅយើងកុំនិយាយក៏គ្មានដណ្ដាថាយើងគួរដែរណាហ្នឹងពាក្យនិយាយសាមញ្ញមិននិយាយក៏មិនមានដណ្ដាថាយើងគួរដែរព្រោះរឿងហ្នឹងវាអត់ប្រយោជន៍ចឹងអត់ប្រយោជន៍ហើយការតំណោះតោះតែងទៀតណាមនុស្សយើងតោះគ្នាមកពីមានអ្នកនាំភ្លើងជួនកាលណានាំភ្លើងហើយអ្នកនាំភ្លើងហ្នឹងគេអុជបន្ថែមដល់អុជបន្ថែមនេះឆេះកាន់តែខ្លាំងណារហូតដល់ប្រសងឆ្លោះគ្នាជាមួយប្រសងអីហ្នឹងក៏ដោយសារអញ្ចឹងដោយសារកុហកដោយសារអីហ្នឹងតែសរសើរអង្គនេះទៅប្រអាប់អង្គនេះទៅចុះឡើងចុះឡើងលោកតោះគ្នាកិលហើយលោកតោះគ្នាមិនមែនដោយកុហកកោះគ្នាទេណា
នៅខ្ញុំកណាសូមនិយាយបន្តិចទៅមិនមែនជាទូនាទីរបស់ខ្ញុំកណាទេក្នុងការបង្រួបបង្រួមប្រសងអីហ្នឹងជាទូនាទីរបស់លោកម្ចាស់តារបស់ព្រះសម្ពុទ្ធោនៅប៉ុន្តែខ្ញុំកណាពិចារណាមើលទៅវារឿងហ្នឹងឯងរឿងដែលមិនបានជួបផ្ទាល់នឹងមាត់ណាតោះគ្នារវាងប្រសងនិងប្រសងជួនកាលអត់បានតោះគ្នាផ្ទាល់មាត់ទេតោះគ្នាតាមគេតោះគ្នាតាមអ្នកនិយាយញោមនេះមកប្រាប់ថាអញ្ចេះញោមនោះមកប្រាប់ថាអញ្ចោះខឹងគ្នាពីប្រយោលមិនដែលស្គាល់មុខគ្នាក៏ខឹងគ្នារួចស្រេចក៏មានដែរទៅណាអញ្ចឹងបានថាការប្រជុំការព្រមព្រៀងគ្នានឹងនាំមកនូវសេចក្តីសុខគឺត្រង់ដែលនិយាយគ្នាពុទ្ធបរិស័ទសង្ស័យនឹងណាម្នាក់ធ្វើយ៉ាងម៉េចវាខុសទឹកចិត្តរបស់យើងមុននឹងខឹងមុននឹងមិនចូលចិត្តអីសាកសួរសាកសួរមិនទៅវាអញ្ចឹងមែនឬអីអានឹងទៅយើងវាមិនកើតជារឿងជារាវទេហើយយើងមិនសាកសួរយើងនៅតែប្រើការខឹងក្រោតប្រើពាក្យសម្ដីប្រឆិតប្រឆៀងនឹងវានាំឲ្យមានកើតរឿងកើតរាវណាហើយគេថាបន្តទៀតថាម៉េចចាំអីញាតិញោមចាំអីបន្តពីគេវាឡាហ្នឹងបិបាបាហ្នឹងខន្តិបុលឹងខន្តិកោមេត្តវាលាភីហ្នឹងខន្តិកោមេត្តវាហ្នឹងជាអ្នកមានមិត្តសម្លាញ់ណាអ្នកអត់ធន់បើមិនចេះខឹងចេះជេរហើយវាមានមិត្តហើយធម្មតាទេកាលណាយើងញញឹមដាក់កញ្ចក់កញ្ចក់នឹងញញឹមដាក់យើងហើយតែបើយើងធ្វើមុខកញ្ញោដាក់កញ្ចក់កញ្ចក់ដាក់ធ្វើមុខមិនដាក់យើងណាណាធ្វើមុខយកដាក់យើងញញឹមឆ្លប់ឃើញយកដែរគ្រប់គ្នាឆ្លប់ឃើញយកដែរឆ្លប់ឃើញយកដែរហើយចង់ឃើញយកដែរទៅវិញអា5វិធីសាសឲ្យឃើញយកពេលខឹងកូនស្រែកជេរកូនរត់ទៅឆ្លប់កញ្ចក់មើលទៅឃើញហើយយកវាមុខមិនឃើញហ្នឹងណាហ្នឹងហើយឃើញតែបងណាឃើញមុខយ៉ាងមិនណាអញ្ចើមគេខំគូឲ្យឆ្វង់ប៉ុន្តែដល់ខឹងទៅជ្រួញងល់ឥឡូវដូចយកបដហើយណាខឹងទៅធ្វើមុខដូចយកមែនណាដោយម្យ៉ាងទៀតសំបីមុខស្អាតក៏ដោយគ្មានពីណាចង់មើលគេខ្លាចអីមិនខ្លាចយកយកគឺតោសៈក្នុងចិត្តសណ្ដានរបស់យើងណាមេត្តាយកសះស័យជាអ្នកមានយោយុះនឹងក្នុងទីនេះគឺការសរសើរការរាប់អានដែលអ្នកមានខន្តីមានអត់ធន់នឹងសុខសីលវាជាអ្នកមានសេចក្តីសុខជាប្រកដីដោយសេចក្តីថាមិនមានសត្រូវណាមិនមានសត្រូវជាប្រកដីសូមពុទ្ធបរិស័ទយើងនឹងកុំឲ្យមានសត្រូវទេណាសត្រូវតែម្នាក់នឹងវាច្រើនណាស់សម្រាប់យើងមិនចាំបាច់បូកផ្សំសត្រូវឲ្យច្រើនពេកទេតែយើងពិចារណារស់សេចក្តីល្អវិញទៅទើបយើងមិនចាត់ទុកមនុស្សណាម្នាក់ជាសត្រូវរបស់យើងយើងគិតមើលអ្នកធ្វើបុណ្យទាំងអស់គ្នានឹងបើសិនជាមានមនុស្សអាក្រក់ចំពោះយើងយើងមិនអាចនឹងអង្គុយស្ដាប់ធម៌ឬក៏សំដែងធម៌អញ្ចឹងកើតទេដូច្នេះនៅក្នុងអ្នកដតីជុំវិញយើងនឹងមានសេចក្តីល្អហើយដែលគេមិនធ្វើសេចក្តីទុកបុកម្នេញដល់យើងនឹងសេចក្តីល្អត្រង់ចំណុចនឹងប៉ុណ្ណឹងមិនបាច់ថាគេឲ្យអីយើងទេក៏វាមានសេចក្តីល្អដែរឬថាគេប៉ះពាល់ដោយពាក្យសម្ដីដល់យើងតែគេមិនតាន់បានបៀតបៀនវ័យយើងឯណាក្រាន់តែជេរគេមិនតាន់វ័យឯណាក្រាន់តែវ័យយើងគេមិនតាន់វ័យម៉ែឪយើងឯណានៅមានសេចក្តីល្អច្រើនណាស់ក្នុងបុគ្គលដតីហ្នឹងទីបំផុតប្រសិនបើញាតិញោមពុទ្ធបរិស័ទហែកឆែកឆេររសសេចក្តីល្អគង់តែបានកុំសន្សំរឿងណាញាតិញោមយល់តែពាក្យថាកុំសន្សំរឿងសន្សំរឿងហ្នឹងគឺបោកផ្សំតែរឿងណាដែលយើងមិនចូលចិត្តហើយយើងមកចង់កំណុំគុំគួនទៅនៅក្នុងលោកនេះមិនមាននរណាម្នាក់គួរឲ្យយើងស្អប់ទេណាមិនមាននរណាម្នាក់គួរឲ្យយើងស្អប់ទេ
្វីត្បិតថាពីមុនយើងធ្លាប់ស្អប់នរណាមែនប៉ុន្តែឥឡូវពិចារណាសាជាថ្មីមកមើលណាហើយក៏មិនមាននរណាម្នាក់ដែលគួរឲ្យយើងស្រឡាញ់បែកមុខមិនបានដែរណាវាមិនមែនមកពីគេស្អាតមិនមែនមកពីគេយ៉ាងនេះយ៉ាងនោះបានធ្វើឲ្យយើងស្រឡាញ់បែកមុខមិនបានទេវាមកពីយើងហើយក៏មិនមែនមកពីគេអាក្រក់បានជាយើងស្អប់ទេធម្មជាតិគាត់នឹងតែប៉ុណ្ណឹងណាគ្រាន់តែជាបាត់ពិចារណាមួយទៅទេហើយតែញាតិញោមស្គាល់ណាម្នាក់ពីមុនអត់ស្អប់គាត់ទៅក្រោយមកស្អប់គាត់ណាអានឹងក៏មិនមែនមកពីគាត់នោះយើងស្អប់បុគ្គលកពីមុនស្រឡាញ់គាត់ក្រោយមកឈប់ស្រឡាញ់គាត់យើងថាមកពីគាត់ធ្វើអញ្ចេះធ្វើអញ្ចោះតាមពិតកិលេសក្នុងចិត្តគាត់នឹងមានយូរហើយឬក៏ទៅតែមានដែរញាតិញោមស្ដាប់ធัวយូរហើយឆ្លើយបានទេកន្លែងហ្នឹងកិលេសក្នុងចិត្តរបស់គាត់នឹងមានយូរហើយឬទៅតែមានយូរហើយវាមាន3ថ្នាក់មានអនុស័យមានបរិយុទ្ធឋានមានវេតកមៈកិលេសជួនកាលវាគ្រាន់តែមិនតាន់ផ្ទុះមកតែប៉ុណ្ណោះវានៅជាអនុស័យក្រាបក្រាបទៅមកជាបរិយុទ្ធឋាននៅក្នុងចិត្តទៅផ្ទុះតាមមាត់តាមកាយមកបានយើងមើលឃើញហើយទើបយើងខឹងពេលក្រោយហើយខឹងយើងមានខឹងជាមួយបុគ្គលហ្នឹងទៅគឺយើងខឹងជាមួយកិលេសព្រោះកាយវិការរបស់គាត់ចេញទៅអញ្ចឹងដោយសារកិលេសជាសម្បត្តិឋាននៅក្នុងបុគ្គលម្នាក់តដែលហ្នឹងដកតែកិលេសចេញគឺព្រះអរហន្តដៃជើងមុខមាត់អវយវៈនឹងមិនមានចេះធ្វើអាក្រក់អីដោយខ្លួនឯងទេយើងមើលចោអង្គុលីមៀលពីមុនកັບសម្លាប់ធ្វើស្រុកឲ្យទៅមិនមែនស្រុកនិគមមិនមែនជានិគមអ្នកស្រុករត់ចោលផ្ទះអស់ណាប៉ុន្តែនៅក្នុងរូបកាយនឹងតដែលគ្រាន់តែជួព្រះសម្មាសម្ពុទ្ធបានបួសហើយប្រព្រឹត្តប្រតិបត្តិសម្រេចជាអរិយបុគ្គលបន្តបន្តបានសម្រេចជាព្រះអរហន្តនៅក្នុងរូបកាយនឹងតដែលគ្រាន់តែចិត្តនឹងលៀងជំរះនៅបែបអកុសលចេញអស់ទៅជាព្រះអរហន្តជាទីគោរពបូជានៃទេវតានិងមនុស្សទាំងឡាយរហូតដល់រាល់ថ្ងៃហ្នឹងណាមានពាក្យដែលយើងសូត្រក្នុងពាក្យហុងអីនៅរំលឹកឈ្មោះលោកហើយនឹកទៅគឺជ្រះថ្លាទៅណាវាមិនមែនប្រែត្រឡប់ពីបុគ្គលនឹងទៅយ៉ាងណាទេដូច្នេះបុគ្គលដែលយើងស្អប់នឹងតាមពិតអត់គួរឲ្យស្អប់ទេណាមួយគិតទៅដល់អាយុជីវិតដែលខ្លីផងណាមួយគិតទៅដល់ក្នុងគាត់នឹងវានៅមានកិលេសតាំងពីសង្សារវដ្តមកមិនដឹងជាយ៉ាងណាសំបីយើងនិយាយពីរឿងនាងចិញ្ចារឿងនាងរឿងទេវតាអីមិនដឹងតែយើងគួរខឹងយ៉ាងម៉េចអញ្ញាតញោមគិតមើលបើអ្នកនោះធ្វើអាក្រក់ឲ្យទទួលទុកដោយខ្លួនឯងទៅហើយនាងចិញ្ចាក៏នៅនរកដល់រាល់ថ្ងៃទេវតាដែលធ្វើអាក្រក់ក៏ធ្លាក់នរកដល់រាល់ថ្ងៃយើងមិនចាំបាច់ទៅជួយខឹងទេកម្មនឹងបានដាក់ទោសរួចទៅហើយណាតាមពិតចំពោះអ្នកធ្វើអាក្រក់នឹងមានតែបង្កើនចិត្តអាណិតតែប៉ុណ្ណោះព្រោះមិនមែនគាត់ធ្វើអាក្រក់ឲ្យចែកយើងជួយសោយផងឯណាទេហោះគាត់លួចគេទៅចែកបាបនឹងឲ្យយើងជួយសោយផងឯណារៀងរៀងខ្លួនឲ្យគួរតែអាណិតទៅវិញទេប៉ុន្តែចេះអាណិតទៅបានទៅរៀនបើកចិត្តណារៀនបើកចិត្តរៀនពិចារណាមានមេត្តានិមិត្តនៅក្នុងចិត្តអានឹងបានរៀនអាណិតអ្នកធ្វើអាក្រក់បានបើមិនរៀនបើកចិត្តទេចិត្តនឹងទៅជាចង្អៀតណែនណាន់ទៅជាក្តៅក្រហាយនឹងអ្នកនោះឯងចម្លងអានឹងកាលណាយើងក្តៅក្រហាយចំពោះអ្នកធ្វើអាក្រក់មានន័យថាចម្លងបាបរបស់គេចូលមកក្នុងចិត្តរបស់យើងណាសុខសីលវានអ្នកអត់ធន់នឹងឈ្មោះថាបានសេចក្តីសុខព្រោះវាអត់មានគំនុំគុំគួនអត់មានភ័យអត់មានខ្លាចមិនបានចាត់ទុកណែណែចថាជាសត្រូវណាសត្វណោវេចណោវាទាំងក៏រោតយេវខន្ធិកោអ្នកអត់ធន់នឹងឈ្មោះថាធ្វើតាមនៅពុទ្ធិកាជាអវាទរបស់ព្រះសាស្តាមែនពិតណាបរមាយៈចពោជាយៈចិនាំងពោជាតិខន្ធកោអ្នកអត់ធន់ក៏ឈ្មោះថាជាអ្នកបូជាចំពោះព្រះវិចិត្រមាសដោយការបូជាដល់ឧត្តមដូច្នេះពុទ្ធបរិស័ទសូមសមាទាននៅសេចក្តីអត់ធន់ចំពោះពាក្យសម្ដីចំពោះក្តៅតិចចំពោះរូបចំពោះចំណងក្នុងចិត្ត
ញាតិញោមនឹងបានគ្រឿងបូជាដល់ឧត្តមបូជាថ្វាយព្រះសម្មាសម្ពុទ្ធទាំងអស់គ្នាសូមអនុមោទនានឹងការសម្ដែងពធមកប៉ុណ្នេះលើកលោះខ្វះខាតសូមអភ័យទោសពីព្រះគ្រូមេគុណនិងព្រះគ្រូសមុទ្ធោដែលដើម្បីខ្ញុំកណាបានសង្រួមតទៅនិងដើម្បីបានចម្រើនបុណ្យកុសលដែលទៅកាន់ទីរំលត់ទុកទាំងអស់គ្នាសូមអនុមោទនាប្រតិស្នាបាន440,000អញ្ចឹងថ្មថែមមួយគ្រប់500,000ណាណាថែមប្រាក់ញាតិញោមវត្តណាមកពីក្រៅហ្នឹងថែម60,000ទៀតបាន500,000ទៀត500,000ហ្នឹងខ្ញុំកណាជ្រះថ្លាជាមួយលំចាស់តាព្រះអង្គចារិកាក្នុងព្រះអង្គ100,000ណា100,000អស់200,000ហើយកណាគ្រប់អង្គព្រះអង្គ100,000ណាហើយសល់ប្រមាណចូលក្នុងអង្គកឋិននឹងទៀតសូមកណាប្រើប្រាស់បច្ច័យ4ដែលឲ្យទួមចំណាយក្នុងបុណ្យកឋិនបន្ថែមទៀតសូមអនុមោទនាមានកើតឡើងហើយបញ្ញាកើតឡើងហើយវិញ្ញាកើតឡើងហើយពលើភ្លឺស្វាងកើតឡើងហើយដល់សថាគុណក្នុងធម៌ទាំងឡាយដែលពីដើមសថាគុណមកធ្លាប់បានលើបានថាថាតោកសមុទយៈអរិយសច្ចនេះឯងគួរណាយ៉ាងតាំងកោបណិទាំងតោកសមុទយោអរិយសច្ចំបហៃនន្តិមេភិក្ខវេបព្វេអនន្តោសតេសធម្មេសញ្ញាខំឧត្តបាទិញ្ញាណំឧត្តបាទិបញ្ញាឧត្តបាទិវេជ្ជាឧត្តបាទិអាលោកោឧត្តបាទិមនាមិកោតមាយតាកោកាឡើងហើយញាណកាឡើងហើយបញ្ញាកាឡើងហើយវិញ្ញាកាឡើងហើយពលើភ្លើងស្វាងកាឡើងហើយដល់តថាគតក្នុងធម៌ទាំងឡាយដែលពីដើមតថាគតមិនត្រូវបានលើបានតាមថាតោកសមុទ័យអរិយសច្ចនេះឯងតថាគតលះបង់បានហើយដូច្នេះហើយពីទាំងតោកនិរោធអរិយសច្ចំតិមេភិក្ខវេបព្វេអនន្តោសតេសធម្មេសញ្ញាខំឧត្តបាទិញ្ញាណំឧត្តបាទិបញ្ញាឧត្តបាទិវិញ្ញាឧត្តបាទិអាលោកោឧត្តបាទិយាតិកោទាំងឡាយចាកោកើតឡើងហើយញាណកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងពុទ្ធិហង្សសរណង្គាចហាមិ